វល់វិញបងប្អូនពិសីវល់វិញຂະຫນາດបន្តោងវាដោះចេញមកហើយវាកេលមកចេះពិសីវល់វិញຂະຫນາດបន្តោងតៃសាបាទហើយនេះណុកខ្នាយនេះຂະຫນາດបន្តោងកពូនៅល្អហើយនេះមួយដែរនេះមានមុខខាងទៀតនេះក៏ຂະຫນາດបន្តោងដែរកពូនៅល្អដូចគ្នាតែមើលយើងកាត់ហើយយើងយកទៅសម្អាតទៅអីនេះពីរជាប់គ្នាតែម្ដងសត្វនៅកពូលដូចគ្នាអញ្ចឹងអានេះមានຂະຫນາດបតោងຂະຫນາດអាសនៈព្រលឹងអស់តើបានព្រលហ្មងទូសាប់បាទច្បាស់ហីតាមដំណើរចឹង3 4អង្គជាប់គ្នាបងប្អូនណប់ខ្នាយស្អាតទៀបចំយកសិនហើយអានេះវាទីស្័យនឹងបើប៉និតឲ្យអស់ទៅបែបមែនអីទីស្័យឆ្នោតឆ្នោតពីរបីឆ្នោតវាឆ្នោតរៀងរបៀបទៅថាចង់ភ្លោះចាំមើលប៉និតមើលមានអីអត់ចាំមើល